ឈាមរដូវស៊ីស្បូនមុនណាដែលបងប្អូនសួរអញ្ចឹងក៏ធ្វើឲ្យមានបងប្អូនស្ត្រីទាំងអ្នកនៅលាវទាំងអ្នកមានគ្រួសារគាត់បានសាក់លបងទៅសួរសុខទុក្ខស្បូនពាក្យថាទៅសួរសុខទុក្ខស្បូនគឺស្ថាបនិកអ្នកគ្រូសៃប៉ៅដែលខ្ញុំធ្លាប់និយាយថាបងប្អូនឆ្លៀតឱកាសទៅសួរសុខទុក្ខស្បូនផងតើសុខឬក៏ទុក្ខក្នុងស្បូននឹងមានអីគេខ្លះមានដុំមានគិសមានដុសសាច់មានអីខុសប្រក្រតីដែរទេស្បូននឹងកម្រាស់ស្បូនយ៉ាងណាសាច់ស្បូនយ៉ាងណាដៃស្បូននឹងមានដុំទឹកមានដុំសាច់ឬក៏មានប្រុសប្រក្រតីផ្សេងកើតឡើងដែរអត់ព្រោះស្បូននឹងគឺកន្លែងសំខាន់មែនតើហ្មងចំពោះមនុស្សស្រីយើងមករដូវរាល់ខែដាច់ស្រទាប់រដូវធ្លាក់រាល់ខែកន្លែងដែលត្រូវបកកកណើតកន្លែងដែលជាផ្ទះជំរករបស់កូនកាលណាតែស្បូនមានបញ្ហាគឺស្ត្រីគឺមានបញ្ហាដូចគ្នាការបកកកណើតក៏វាមិនអាចបកកកំណើតបានដោយសារតែមានឧបសគ្គនៅក្នុងស្បូនឬក៏ជំងឺធ្ងន់ធ្ងរណាមួយថ្ងៃនេះខ្ញុំទទួលបានចាលទ្ធផលពី SP Clinic ព្រោះ SP Clinic គឺជា clinic របស់អ្នកគ្រូសៃប៉ៅដែលជាស្ថាបនិកដូចគ្នាដូច្នេះហើយគាត់យកលទ្ធផលមកបកស្រាយថាដោយសារតែវីដេអូរបស់អ្នកគ្រូខ្ញុំបានទៅពេទ្យហើយបានដឹងសុខទុក្ខស្បូនរបស់ខ្ញុំហើយឃើញថាវាមានគិសនៅចាovary ទាំងសងខាងវាមានច្រើនប្រភេទគិសវាមានសុកឡាគិសគឺខ្លះគិសធម្មតាទេគិសខ្លះគឺគេហៅថាគិសដែលវាត្រូវតែវះកាត់ហ្មងអញ្ចឹងឃើញអត់គ្រាន់តែយើងទៅមើលគឺយើងដឹងហើយថាក្នុងស្បូនយើងនេះស្ទាប់ស្បូនមិនដែរចាអង់ដូម៉ែតកម្រាស់ប៉ុណ្ណាទំហំស្បូននឹងធំឬក៏ទូចមានដុំមានគិសមានដុសសាច់ដែរឬអត់អញ្ចឹងគឺមើលលម្អិតតែម្ដងហើយនៅ SP Clinic បងប្អូនទាំងអស់គ្នាដែលសារពួកយើងផ្ដោតទៅលើសុខភាពបន្តពូជសុខភាពផ្លូវភេទបើនិយាយពីអេកូវិញយើងប្រើលំដាប់ version ចុងក្រោយហើយអេកូតាមទ្វារមាសយើងមើលឃើញច្បាស់មែនទែននៅក្នុងបើនិយាយតាមអាសុខទុក្ខស្បូនខ្ញុំសុំធានាអត់ឲ្យខែវាមើលទៅវាឃើញពិតប្រាកដច្បាស់យើងមើលម្ដងយើង confirm ម្ដងup បន្តទៅធ្វើឲ្យយើងនឹងដឹងលទ្ធផលជាក់លាក់តែម្ដងអញ្ចឹងហើយសូមឲ្យបងប្អូនទាំងអស់គ្នាមិនថាមក SP មិនខ្ញុំប្រម៉ូទ SP ទៅណាក៏បានដែរឲ្យបងប្អូនអាសាទៅសួរសុខទុក្ខស្បូនផងមិនចំណាយលុយច្រើនទេបើយើងទៅពេទ្យជំនាញហ្មងចំណាយស្មើនឹងយើងមិនបានទិញកៅអៅមួយឈុតផង20-30រៀលហ្នឹងគឺវាអញ្ចឹងកុំភ្លេចទៅសួរសុខទុក្ខស្បូនទាំងអស់គ្នាណាបងប្អូនហើយស៊ីរដូវអីខ្លួនឯងហ្នឹងខ្ញុំអត់មានការបកស្រាយយ៉ាងណាទេព្រោះជាការសង្ស័យរបស់បងប្អូនអស់គ្នាតែខ្ញុំលើកទឹកចិត្តឲ្យទៅឆែកមើលអេកូមើលស្បូនបើសិនជារដូវមកអត់ទៀងរាំងរដូវរអាក់អួលហើយប្រញាប់ទៅពេទ្យខ្ញុំឲ្យចម្លើយទៅប៉ុណ្ណឹងចាតែបើសិនជាមានការអាប់ដេតឬការស្រាវជ្រាវជំងឺថ្មីអីយ៉ាងម៉េចខ្ញុំនឹងធ្វើវីដេអូចែកម្លែកបងប្អូនទាំងអស់គ្នាទៀតអរគុណច្រើនបងប្អូនទាំងអស់គ្នា